បាទជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីនៅក្នុងបណ្ដាញ YouTube បាទវីដេអូនេះដែរគឺជាវីដេអូថ្មីមួយទៀតដែលខ្ញុំដោះស្រាយបញ្ហាឬក៏ចម្ងល់ដែលបងប្អូនបានឆាតមករឿងនឹងខមមិនសួរថាហេតុអីបានជាព្រីមសុទ្ធអាចលាយជាមួយទឹកសាប៊ូលាងមួយម្ដងបានអញ្ចឹងនេះគឺខ្ញុំលាយវាផ្ទាល់នឹងភ្នែកហ្មងណាចាក់លាយអញ្ចឹងបងប្អូនចាក់តាន់តិចបានហើយខ្ញុំចាក់ច្រើនទៅខ្ញុំព្រោះខ្ញុំលាងម៉ូតូ2 3ណោះក្រៃក្បាស់កន្លះម៉ូតូហ្នឹងណាអញ្ចឹងនៅពេលដែលយើងចាក់លាងហ្នឹងគឺយើងលាងជាមួយទឹកសាប៊ូហ្នឹងគឺយើងចាក់ពេលម្សិលមិញតិចបានហើយហើយយើងដោះកន្លែងណាដែលវាមានជាតិឆេះដូចជាក្បាលកាឡាឬក៏កន្លែងផ្សេងផ្សេងណាដែលយើងអាចគិតថាវាឆេះអញ្ចឹងមិនមែនខ្ញុំឲ្យលាងទាំងអស់ហើយណាសូមបងប្អូនគ្រប់ស្ដាប់ច្រឡំបាទអញ្ចឹងយើងលាងកន្លែងណាដែលវាឆេះអញ្ចឹងយើងដោះជាមួយទឹកសាប៊ូទៅដោះទៅមានអារម្មណ៍ថាក្បាលកាឡាកន្លែងហ្នឹងវាភ្លឺអញ្ចឹងកន្លែងខ្ញុំច្អល់ហ្នឹងគឺយើងអាចដោះបានតែកន្លែងនេះគឺយើងកុំដោះណាគឺវានឹងឃើញឆេះចឹងថ្ងៃហ្នឹងវារបកវាអាចនឹងរបកចឹងថ្ងៃហ្នឹងវាឆាត់របកអស់យើងកំដោះមួយមិនសុទ្ធយើងដោះកន្លែងណាតែឆេះដូចជាជាតិដែកជាតិអីហ្នឹងវាឆេះយើងអាចដោះបានបាទបន្ទាប់ពីយើងដោះសម្អាតហើយគឺយើងបាញ់ទឹកវាឲ្យស្អាតចឹងមកណាយើងមានអារម្មណ៍ថាភ្លឺហ្មងអញ្ចឹងក្បាលកន្លះ heaven ហ្នឹងកន្លែងម៉ាស៊ីនហ្នឹងគឺវាភ្លឺអញ្ចឹងខ្ញុំមិនមែនជាថានេះគឺខ្ញុំយកម៉ូតូខ្ញុំមកលាងឲ្យបងប្អូនមើលថតវីដេអូបរិហោបច្ចៈជាក់ស្ដែងតែម្ដងបាទនេះគឺជាម៉ូតូខ្ញុំមកហើយខ្ញុំដាក់ម៉ាស៊ីនដៃនឹងទឹកសាប៊ូលាងបាទអញ្ចឹងការថែទាំម៉ាស៊ីនម៉ូតូក្បាលកន្លះម៉ូតូនេះគឺមិនមែនថាខ្ញុំចេះថាទេគឺវាតកតងជាមួយនឹងវីដេអូមុនដែលខ្ញុំបានបង្ហោះទៅអញ្ចឹងទីទៀតខ្ញុំនឹងដាក់ link នៅខាងក្រោម description ជួយបងប្អូនចាំចុចមើលវាពីវីដេអូហ្នឹងគឺខ្ញុំអត់មានអនុវត្តទេខ្ញុំគ្រាន់តែនិយាយហើយនឹងកាយវិការបងប្អូនដឹងនេះគឺជាវីដេអូហើយហើយនឹងរូបភាពពិតពិតជាក់ស្ដែងបាទបាទអញ្ចឹងបន្តមកនៅពេលយើងលាងសម្អាតវារួចរាល់យើងជូតហើយបើវាស្អាតនៅជិតឆេះក្រហមខ្លាំងគឺយើងយកម្សិលហ្នឹងបាញ់កន្លែងក្បាលកន្លះទៀតបាញ់វាអញ្ចឹងទៅយើងក៏បាញ់ជោគវិញខ្ញុំពេកយើងបាញ់ម៉មម៉មហ្នឹងតែនេះសោះខ្ញុំចោះប្រហោងវាធំពេកខ្ញុំបាញ់វាល្មមល្មមទៅកន្លែងក្បាលកន្លះហ្នឹងម្សិលយើងហ្នឹងណាបាទអញ្ចឹងយើងបាញ់ហើយយើងជីវា2ទៅ3ថ្ងៃឲ្យវាក្តៅម្សិលឡើងជាតិកំហ្នឹងឡើងហើយចឹងយើងដោះសម្អាតវាចេញបន្តមកក្បាលកន្លះយើងហ្នឹងវានឹងភ្លឺឡើងភ្លឺឡើងហើយអញ្ចឹងនេះក្នុងករណីដែលម៉ូតូហ្នឹងបាទនេះគឺមិនស្រេងសុទ្ធណាខ្ញុំបង្ហាញហ្នឹងបាទមិនមែនខ្ញុំចេះថាទេបាទអញ្ចឹងយើងបាញ់កន្លែងហ្នឹងហើយយើងបាញ់កន្លែងខាងកន្លែងប្រាំងកន្លែងដែកដែលវារៀងឆៃឆៃក្រងក្រមយើងអាចបាញ់សម្អាតបានអញ្ចឹងទៅពេលយើងជី2ថ្ងៃវារៀងក្តៅហើយយើងអាចដោះវាជូតវាណាវានឹងភ្លឺវាកាត់ជាតិឆេះហ្នឹងខ្លះហ្មងយើងបើសិនជាវានៅទៀតរយៈពេលមួយអាទិត្យអីក្រោយយើងធ្វើចឹងទៀតរហូតដល់វាភ្លឺចឹងដូចជាម៉ូតូបងផងមួយម៉ូតូគាត់08តែម៉ាស៊ីនគាត់នៅភ្លឺចឹងគឺដូចតែគាត់ថែទាំបែបនេះបាទអញ្ចឹងវីដេអូនេះគឺពិតប្រាកដខ្ញុំសូមអរគុណបងប្អូនជាច្រើនដែលបានទស្សនានៅវីដេអូនេះណាខ្ញុំ